អកករណថៃឡងមុំបៃយ៉ាងកញ្ញាស្រីក្រមុំនៅឆ្នាំបឋមឯកវចនកញ្ញាភវចនកញ្ញាយកកញ្ញាទុតិយឯកវចនកញ្ញាភវចនកញ្ញាយកកញ្ញាតតិយឯកវចនកញ្ញាយ៉ាងភវចនកញ្ញាហេកញ្ញាភេងចតតឯកវចនកញ្ញាយ៉ាងភវចនកញ្ញានាងបញ្ចមឯកវចនកញ្ញាយ៉ាងភវចនកញ្ញាហេកញ្ញាភេងឆថឯកវចនកញ្ញាយ៉ាងភវចនកញ្ញានាងសតមឯកវចនកញ្ញាយកកញ្ញាយ៉ាងពហុវចនកញ្ញាសងអលបណឯកវចនកញ្ញាពហុវចនកញ្ញាយកញ្ញាឯករណថៃឡងមំបៃរតិរេត្រៃដឆ្នាំងបឋមឯកវចនរតេងពហុវចនរតយរតេតតិយឯកវចនរតងពហុវចនរតយរតេតតិយឯកវចនរតយាពហុវចនរតហេរតិភេងចតថឯកវចនរតយាពហុវចនរតណាងបញ្ចមឯកវចនរតយរជាពហុវចនរតណាចថាឯកវចនរតេណាពហុវចនរតេណាសតមឯកវចនរតិយរតិយ៉ាងសង្កតោពហុវចនរតេសងអលបណឯកវចនរតេងពហុវចនរតយរតេឯករណថៃឡងបំបាយ៉ាងនេរីស្រីនាងដូច្នាំងបឋមឯកវចនានេរីពហុវចនានេរីយនេរីតតិយឯកវចនានេរងពហុវចនានេរីយនេរីតតិយឯកវចនានេរីយាពហុវចនានេរីហេនេរីភេងចតថាឯកវចនានេរីយាពហុវចនានិរិណាំងបញ្ចមឯកវចនានិរិយនិរិយាំងពហុវចនានិរិសងអលបណឯកវចនានិរិងពហុវចនានិរិយនិរិឧបករណថេឡមបាយរជុកសាដឆ្នាំងបឋមឯកវចនារជុងពហុវចនារជុយរជុតតិយឯកវចនារជុងពហុវចនារជុយរជុតតិយឯកវចនារជយាពហុវចនារជុហេរជុភេងចតតថឯកវចនារជយាពហុវចនារជុណាងបញ្ចមឯកវចនារជយរជយ៉ាងពហុវចនារជសងអលបណឯកវចនារជងពហុវចនារជយរជោឧបករណថេឡងមបាយវត្ថុសីមានកុសកប្រពងកមមដូច្នាំងបឋមឯកវចនវត្ថុពហុវចនវត្ថុយវត្ថុតតិយឯកវចនវត្ថងពហុវចនវត្ថុយវត្ថុតតិយឯកវចនវត្ថុយាពហុវចនវត្ថុវេទុភេងចតថឯកវចនវត្ថុយាពហុវចនវត្ថុណាងបញ្ចមីឯកវចនវត្ថុយវត្ថុយ៉ាងពហុវចនវត្ថុសងអលបណឯកសំសថ្មីឡើងក្រាពវចនវត្ថុយវត្ថុសថាមីអក្របញ្ញមរី